ចឹងសម្រាប់បងប្អូនដែលចង់ដំណើរកំសាន្តទៅខាងរៃខ្សាត់ឆ្លងទូកដរអីបាទអាចទស្សនាវីដេអូនេះយើងនឹងបង្ហាញជូននៅការធ្វើដំណើរឆ្លងទៅរៃខ្សាត់ដោយយើងជិះតាមទូកដរចឹងចង់ដឹងថានៅបរិយាកាសខាងនោះតើមានអ្វីដែលល្អប្លែកសម្រាប់ការទស្សនាឬក៏ការទៅកំសាន្តដូច្នេះសូមអញ្ជើញបងប្អូនទស្សនាវីដេអូនេះតាមពីដើមរហូតដល់ចប់វីដេអូដើម្បីបានដឹងកាន់ច្បាស់ហើយកុំភ្លេចជួយចុច subscribe មកអ្នកមួយផងលើកំពុងអត់ទៀមចុះជុកទូកដរនៅមកថែងទៅទៅទៀតនៅលើទូកដរដូចជាដងទន្លេមេគង្គនេះ Tiếp